បាទជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករថ្ងៃនេះថ្ងៃទី8ណាអាសុំទោសថ្ងៃនេះថ្ងៃទី9ហើយថ្ងៃទី9 2026ខែមួយខ្ញុំមកថតម៉ាស៊ីនច្រូតហើយពីរគ្រឿងថ្ងៃនេះហើយ108 108នេះតំចូលថ្មីជ្រើងតំលៀងទឹកហើយតំចូលព្រឹកមិញបងប្អូនអានេះអើយជុំចូលព្រឹកមិញអញ្ចឹងមានន័យថាម៉ាស៊ីននេះម៉ាស៊ីនហើយម៉ាស៊ីនវា2025ប៉ុន្តែសម្បត្តិពុន2026អញ្ចឹងវាកូនកាត់បងប្អូនកូនកាត់ណាអើយនេះអានេះចូលមកអើយចេញពីរោងចក្រថ្ងៃខែ11ឆ្នាំ2025អានោះដូចគ្នាដែរ182ហ្នឹងសល់2ហ្នឹងអញ្ចឹងឲ្យបងប្អូនត្រូវការតាក់ទងមកបាន រំលោះចូលរួមមុន30%បងប្អូនណាហើយតម្លៃវា45កន្លះ45កន្លះប៉ុន្តែវាថ្ងៃនេះខ្ញុំប្រាប់បងប្អូនថ្ងៃហ្នឹងអញ្ចឹងហើយតម្លៃវាអាចឡើងចុះទៅតាមស្ថានភាពជាក់ស្ដែងដែរនេះតាមមេគាត់ប្រាប់អញ្ចឹងបើសិនជាពុកម៉ែបងប្អូនត្រូវការអាចតាក់ទងមកបានខាងរំលោះនេះចូលរួមមុន30%បងប្អូនណារំលោះបាន25ខេត្តក្រុងអ្នកនៅណាក៏រំលោះបានដែរប៉ុន្តែខខ្ញុំហើយខ្ញុំកាន់ការងារនៅតែពោធិ៍សាត់ កំពង់ស្ពឺកំពង់ឆ្នាំងហើយតា3ខែហ្នឹងគេក្រៅពីហ្នឹងខ្ញុំអត់កាន់ទេអញ្ចឹងមានអ្នកផ្សេងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់បានតាក់ទងមកសួរព័ត៌មានអត់បានថាឡើយត្រូវដាក់ពាក្យធ្វើម៉េចអីម៉េចគេត្រូវការអីខ្លះអាចសាកសួរព័ត៌មានបានផងណានៅតំលៀងទឹកនៅទាត់ស្ងួតទាំងឡាយនេះហើយចូលរួមមុន30%អ្នកចូលរួមមានប្តីមានប្រពន្ធមានហើយអ្នកធានាណាអ្នកធានាប៉ុន្តែបើសិនជាករណីពុកម៉ែបងប្អូននៅក្នុងខេត្តដែលខ្ញុំកាន់ ហើយបើសិនជាពុកម៉ែបងប្អូនមានត្រឹមពាក់កណ្ដាល50%អានេះអាចជជែកមួយខ្ញុំបានមិនបាច់មានអ្នកធានាក៏បានដែរណាបើសិនជាខ្ញុំចោះទៅជួបពុកម៉ែបងប្អូនជាក់ស្ដែងហើយបងប្អូនមានហើយហើយគេហៅលក្ខណៈសម្បត្តិគ្រប់គ្រាន់មានន័យថាបងប្អូនអ្នកដែលមានជីវភាពសមរម្យអាហ្នឹងយើងមិនសូវបារម្ភមានតែមេគាត់មិនសូវបារម្ភពីបងប្អូនអាហ្នឹងប្រហែលជាទងត្រឹមតែ50%ទេ បងប្អូនអាចយកពីអ្នកប្តីប្រពន្ធបានប៉ុន្តែបើសិនជាអឺក្រោម5អាហ្នឹងបងប្អូនត្រូវតែមានអ្នកធានាអីណាអាហ្នឹងសូមបញ្ជាក់ប៉ុណ្ណឹងហើយអើយរំលោះបានអឺ4ឆ្នាំបងប្អូនរំលោះបានអើយ4ឆ្នាំបងដើមមួយខែម្ដង3ខែម្ដងនិង6ខែម្ដងណាការប្រាក់យើងមានចាប់ពី0.65ដល់1.3កន្លះអាស្រ័យលើលក្ខខណ្ឌរបស់បងប្អូនបើសិនជាបងប្អូនយក free ការប្រាក់អាហ្នឹងគេគិតការប្រាក់ផ្សេងប៉ុន្តែបើសិនជាបងប្អូនយកអាកម្មវិធីអត់ free ការប្រាក់ទេអាកម្មវិធីអត់ free ការប្រាក់មានន័យថាបងប្អូនបងការប្រាក់ឲ្យគេពេញគេអត់ free ឲ្យយើងទេអញ្ចឹងគេគិតគិតអាហ្នឹងគេគិតគិតការប្រាក់ឲ្យបងប្អូនផ្សេងណាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីជៀបច្បាស់លម្អិតបងប្អូនអាចតាក់ទងមកសាកសួរព័ត៌មានបានអរគុណ។